ទស្សនិកជនជាទីមេត្រីជាបន្តសម្រាប់លោកអ្នកនាងទទួលជ្រាបនៅព័ត៌មានក្នុងស្រុកវិញម្ដងដោយប្រិសិនីកម្ពុជាបានប្រកាសពីការឈប់លក់ឧបករណ៍តេស្តរហ័សរកកូវីដ -19 នៅក្នុងពេលឆាប់ឆាប់ខាងមុខនេះក្រោយពីករណីឆ្លងមានការថមថយចុះប្រិសិនីកម្ពុជាបានជូនដំណឹងស្ដីពីការឈប់លក់ឧបករណ៍តេស្តរហ័ស Antigen COVID-19 ក្រោយពីនិតឃើញស្ថានភាពជំងឺ COVID-19 មានការថមថយប្រិសិនីកម្ពុជាបានបញ្ជាក់យ៉ាងដូចនេះថាដោយពីនិតឃើញស្ថានភាពជំងឺ COVID-19 មានការថមថយប្រិសិនីកម្ពុជានឹងឈប់លក់តេស្តរហ័ស Antigen COVID-19 ក្នុងពេលឆាប់ៗខាងមុខនេះ